បាទមុខម្ហូបនេះអត់ពិបាកធ្វើទេបាទយើងធ្វើរយៈពេលខ្លីបានញ៉ាំហើយបាទហ្នឹងហើយយើងហាន់ខ្យងរបៀបនេះទៅហើយគ្រឿងយើងបាទគ្រឿងយើងមានប្រហុកបាទប្រហុកហើយនឹងគ្រឿងមានរំដេងគល់ស្លឹកគ្រៃស្លឹកក្រូចសើចបាទខ្ទឹមសបាទយើងកិនចូលគ្នាបាទហើយនេះយើងប្រើជាមួយនឹងទឹកខ្ទិះដូងមួយវែកឆាបាទយើងកូរគ្រឿងយើងបាទតាល់តាឈ្ងុយបាទឆ្អិនឈ្ងុយបាទហើយបន្តមកទៀតយើងដាក់ស្ករបាទអំបិលហើយប៊ីចេងបាទបាទយើងបន្តកូរគ្រឿងចូលជាតិគ្នាបានល្អបាទចូលជាតិគ្នាបានល្អបាទយើងកូររបៀបនេះបាទបាទនៅពេលដែលគ្រឿងយើងចូលជាតិគ្នាបានល្អឡើងឈ្ងុយហើយយើងចាប់ផ្ដើមដាក់ខ្យងបាទខ្យងដែលយើងហាន់បាញ់មិញបាទយើងដាក់ចូលមកបាទហើយយើងកូរគ្រឿងឲ្យសព្វបាទដើម្បីឲ្យសាច់ខ្យងចូលជាតិបានល្អបាទហើយយើងបន្តមកត្រូវបិទគម្របឆ្នាំងហើយយើងប្រើភ្លើងឲ្យក្តៅបន្តិចបាទដើម្បីឲ្យសាច់ខ្យងនឹងផុយបានល្អបាទតាប់ពិតខ្យងនេះឆ្អិនហើយហើយបងប្អូនបាទឆ្អិនហើយហើយយើងក៏បានលាងសម្អាតជាមួយនឹងទឹកអំបិលឲ្យបានស្អាតបានម្ដងដែរប៉ុន្តែយើងប្រើភ្លើងនេះដើម្បីឲ្យសាច់ខ្យងឡើងផុយបាទហើយញ៉ាំទៅមានរសជាតិឈ្ងុយឆ្ងាញ់បាទហើយនេះទឹកអំពិលទុំបាទទឹកអំពិលទុំយើងប្រើពីវែកឆាបាយបាទក្រោយពីយើងដាក់ទឹកអំពិលទុំរួចហើយយើងចាប់ដាក់កូរគ្រឿងឲ្យសព្វកូរគ្រឿងយើងឲ្យសព្វហើយយើងបិទគម្របឆ្នាំងបាទបាទយើងដាក់ឲ្យពុះប្រហែលជា5នាទីបាទនេះបាទបងប្អូនបាទបាទហើយយើងដាក់បន្លែយើងចូលបន្លែយើងខ្ញុំប្រើតែត្រកួនទេបាទបងប្អូនដែលចូលចិត្តបន្លែផ្សេងអាចដាក់បន្លែផ្សេងបានបាទប៉ុន្តែត្រកួនដូចជាទំនោរជាងគេបាទបាទហើយយើងកូរគ្រឿងយើងជាមួយនឹងបន្លែនឹងឲ្យសព្វបាទឲ្យចូលជាតិគ្នាបានល្អបាទនៅពេលដែលបន្លែយើងចូលជាតិបានល្អហើយរាងស្រពោនបន្តិចមកយើងចាប់ផ្ដើមប្រើទឹកខ្ទិះដូងបាទយើងដាក់ទឹកខ្ទិះដូងបន្ថែមបាទប៉ុន្តែយើងដាក់ក្នុងបរិមាណសមរម្យបាទជៀសវាងដាក់ច្រើនពេកអាចធ្វើឲ្យសម្លយើងរាវបាទកណារាវពេកក៏មិនឆ្ងាញ់ដែរបាទបាទក្រោយពីយើងដាក់ទឹកខ្ទិះដូងរួចហើយយើងត្រូវបើកភ្លើងរំងាស់បាទរំងាស់សម្លយើងនឹងឲ្យពុះបាទបងប្អូនដែលចូលចិត្តញ៉ាំបន្លែនៅស្រស់បាទយើងដាក់ភ្លើងតែបន្តិចទៅបានហើយតែបើសិនជាយើងចូលចិត្តបន្លែឲ្យនឹងឆ្អិនខ្លាំងយើងអាចបន្តភ្លើងឲ្យបានយូរបាទហើយនេះខ្ញុំប្រាំម្ទេសបាទបាទអរគុណបងប្អូនដែលបានចូលមកទស្សនាវីដេអូនេះបាទវិធីនេះគឺងាយបាទគឺស្លសម្លខ្ទិះត្រកួនខ្យងបាទរសជាតិឈ្ងុយឆ្ងាញ់បងប្អូនបាទងាយស្រួលធ្វើទេបងប្អូនអត់ពិបាកទេហើយចំណាយពេលខ្លីអស់លុយតិចបាទអរគុណច្រើនបាទ